Okay, សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកញ៉ាំពងទាកូនជាមួយគ្នាហើយពងទាកូននេះស្ងោរណែស្ងោរដាក់ទឹកដូងឆ្ងាញ់ណាស់បងប្អូនអូជាតិហ្មងហើយយើងមានបន្លែយើងញ៉ាំមួយបន្លែមានការ៉ុតមានជីពងទាកូននេះហ្នឹងហើយឥឡូវយើងអត់មានច្រើនយើងចូលញ៉ាំទាំងអស់គ្នាទៅញ៉ាំដៃហ្មងកុំប្រកាន់ទេណាយើងទៅថាយើងញ៉ាំដៃតំណងជាងអូហ្នឹងមួយម៉ាត់ហ្មងណាជាតិមកសួស្ដីបងប្អូនបងទីកូនបងប្អូនញ៉ាំបានមួយគ្រាប់ម្នាក់លេខមកអូកូនកូនតំទៀតជាតិមកក្រមនេះមកក្រមវត្តមូលជាសាហាវហ្នឹងដាក់ទុំហ្នឹងអត់ប្រោលហ្នឹងដាក់មួយម៉ាត់ទុំជាតិមកជាតិមែនអញ្ជើញខ្ញុំអត់ជំនាញបើកឡើងបង
bằng tia câu đó cứ ngồi mùi đặc đồn khi sang mình đặc đồn mình cô thật đây mình y giống đặc đồn mọi kiếp trả hai mùi sức ngay mùi sức ngay mềm hãy đi quên này chết nói ở quân trang sản phẩm quân trớ hay chung bài bộ môn học nha mình sống việc lo học nha xong rồi xin mình mạng học nha này xong ở quân trang bye bye chung nha video khai á.